បងប្អូនប្រជាពលរដ្ឋយើងចូលរួមមកចូលរួមទៀតសូមទទូចអង្វរកុំបោះសម្រាមចោលតទៀតកុំឲ្យយកកន្លែងនេះធ្វើជាទីលានចាក់សម្រាមតទៀតធ្វើកន្លែងហ្នឹងហាត់ប្រាណព្រោះវាដីវាធំពេករៀបចំកន្លែងហ្នឹងឲ្យស្អាត29ក្រោយពីទៅលាងផ្លូវនៅខេមលចោមចៅមួយភូមិចោមចៅមួយមកមកធ្វើនៅខាងនេះនៅស្ទះតាលីគ្រាន់តែសម្រាមណាប្រហែលថ្ងៃនេះ4 5ថ្ងៃ50ឡានជាងហើយមើលសម្រាមទាំងអស់គ្នាឲ្យខ្ញុំគិតថា ពេលទៅចប់ហើយប្រហែលជាសុំធ្វើបុណ្យផ្កាឬក៏បុណ្យសាមគ្គីឯមួយឲ្យមើលទៅទៅជែកជាមួយលោកតាវត្តគោកជន់ថាសុំធ្វើបុណ្យផ្កាមើលឲ្យអ្នកស្រុកមកសប្បាយរីករាយនៅនឹងហើយសុំថ្មសុំអីចាក់ទាំងអស់គ្នាធ្វើកន្លែងហាត់ប្រានធ្វើកន្លែងហ្នឹងហាត់ប្រានព្រោះវាដីវាធំពេកឲ្យអ្នកស្រុកអ្នកភូមិទាំងអស់ចាំមើលខ្ញុំមកថ្ងៃសប្បាយថ្ងៃជោគជ័យរបស់យើងឲ្យមកធ្វើហើយយើងធ្វើតំបន់កន្លែងនេះតំបន់ហាត់ប្រានធ្វើជាស្អីជាស្អីមើលរៀបចំកន្លែងនេះឲ្យស្អាតអត់មានអីត្រូវពិបាកធ្វើទេឲ្យតែប្រជាពលរដ្ឋយើងចូលរួមថ្នាក់ដឹករត់នាំខ្ញុំតាំងលោកអភិបាលខណ្ឌតាំងលោកអភិបាលរាជធានីភ្នំពេញអាយដាមខួងស្រេងលោកជួយផ្ដល់គំនិតអីមកយ៉ាងម៉េចយ៉ាងម៉េចយើងចាប់ផ្ដើមធ្វើកន្លែងនេះស្អាតឥឡូវខ្ញុំយកសម្រាមជើងទី1យកសម្រាមជើងសម្រាមមួយអស់នោះនៅអានោះខ្ញុំយកអាអិចខ្ញុំអាដៃវែងមកទៀតព្រោះឥឡូវអាអិចដៃវែងខ្ញុំនៅបន្លាយតួប្រូបែងចែកគ្នាគ្រប់ទិសទាំងអស់ហើយពេលដែលខ្ញុំបានទាំងអស់រួចអស់ហើយចាប់ផ្ដើមធ្វើជើងសុំថ្មបងប្អូនប្រជាពលរដ្ឋខ្ញុំជឿទៀតម្នាក់មិនតិចម្នាក់មិនតិចទៅបានសួនច្បារកន្លែងហ្នឹងរត់ហាត់ប្រាណណាដើម្បីឲ្យកម្មករយើងច្រើនណាស់នៅជុំវិញសិតតែផ្ទះកម្មករសិតតែរោងចក្រសិតតែផ្ទះកម្មករសិតតែរោងចក្រទាំងអស់មើលគ្រាន់តែ Honda មួយគ្រាន់តែក្រុមហ៊ុន Honda មួយមិនដឹងមនុស្សប្រមាណពាន់ប្រមាណម៉ឺននាក់ឯនៅជុំវិញនេះសិតតែក្រុមហ៊ុន Honda រួចសាលាកូនសិស្សនៅម្ដុំនឹងសាលា Belty សាលាវត្តគោកជន់នេះចេញមកឲ្យវាមានសោភ័ណភាពឲ្យស្អាតទាំងអស់គ្នាខ្ញុំជឿថាយើងធ្វើបានគ្រាន់តែថាខ្ញុំចាយពេលវេលាវាវាអាអិចសម្ភារៈខ្ញុំវាអត់តន់ជុំគ្នាសម្ភារៈអត់តន់ជុំគ្នាអញ្ចឹងនៅពេលណាដែលបងប្អូនប្រជាពលរដ្ឋយើងចូលរួមចូលរួមមកចូលរួមទៀតសូមទទូចអង្វរកុំបោះសម្រាមចោលតទៀតកុំឲ្យយកកន្លែងនេះធ្វើជាទីលានចាក់សម្រាមតទៀតពីណាពីណីឈប់ជិះម៉ូតូជិះឡានយកសម្រាមមកបោះនៅកន្លែងហ្នឹងទៀតកុំឲ្យវាមានបញ្ហារឿងមូសអូខែនេះមូសច្រើនណាឥឡូវហ្នឹងយើងធ្វើអាហ្នឹងអស់ហ្នឹងទៅឲ្យវាអស់មូសអស់អីវាកាត់បន្ថយគេហៅសុខភាពយើងអត់អាហ្នឹងគេហៅថាសុខភាពអត់ដឹងខ្លួនណាកើនអាយុអុយឲ្យវែងអាយុអត់ដឹងខ្លួនណាពេលណាយើងសម្អាតផ្ទះយើងបរិស្ថានក៏ស្អាតសុខភាពអនាម័យយើងក៏ល្អអារម្មណ៍យើងក៏ជ្រះថ្លាវាទាំងអស់ហ្នឹងកាត់អំពើហិង្សាក្នុងគ្រួសារហើយកាត់អំពើហិង្សាដែលជួបគ្នាមើលមុខគ្នាមិនសូវសប្បាយយើងមកមើលកន្លែងសប្បាយគេហៅថាមានមានតំបន់លំហែកាត់ stress ឡើងពៀបហើយដាក់អនុពេញហើយអូយបាន1គីឡូម៉ានបេះរាល់ថ្ងៃហ៎បេះរាល់ថ្ងៃហ៎បង បាទបាទបាទ អូយត្រីត្រីនេះថាធំធំហ៎ ធំដែរ តែឃើញទេអូអូយធ្វើមិនឃើញ មិនមនុស្សទេត្រី អើបងធ្វើមិនឃើញ ដែរខ្លួនតាមដែរ អូបណ្ដៃចាក់ធំទោះ រៀបសួរ បាទ ខ្ញុំចង់ថតមកថតជាមួយខ្ញុំសែ អូមក ខ្ញុំនៅ ញាក់ពើត តែខ្ញុំសែរហូតខ្ញុំឃើញខ្ញុំស្រឡាញ់ អរគុណច្រើនបងអរគុណច្រើន អរគុណអរគុណច្រើនអរគុណ បាទបង ឃើញយកមានផ្ញើ2គីឡូដែរ អូបងឯងណា ខ្មែរចាខ្ញុំមកមាន កំពុងអត់មានថាពីណាប្រកបកែទិញមានមែនអូបកែបេះមានមែន ខ្លួនឯងតាមមានផ្សា អូយអរគុណច្រើនបង ចា ត្រីប៉ិនប៉ុណ្ណាធ្វើមិនឃើញធ្វើឥឡូវវាចង់ឃើញធ្វើមិនឃើញអើឥឡូវមើលដាក់ចំណេស៊ីស៊ីហ៎ឃើញនៅម្ដុំណាអូថ្ងៃឯងឃើញហ៎បងឯងសាកជួយគ្នាមកទាញអានេះមកស្រួលខ្ញុំជួយឲ្យស្អាតហីឬបងឯងខាន់ចៃគ្នា ខាន់ចៃគ្នា អូកុំធ្វើខាន់ដោយសារសម្រាមអញ្ចឹងកុំធ្វើខាន់ដោយសារសម្រាមអញ្ចឹងដាក់ទីមើលកុំធ្វើយកអាខាន់សារសម្រាមបងឯងកុំធ្វើអញ្ចឹងបោះតែបកគោទៅចូលខ្សែទៅបានហើយបងឯងយកអូស្អីមកជួយរុញមកនេះតោះឯងខ្ញុំនៅអើយកុំទៅយកអាខាន់អញ្ចឹងអាណាដែលយកសម្រាមខាន់ចៃគ្នាមិនទេកុំយកខាន់ទាញមើលមកឯងប្រហែលមកទេបងអើយអូមកមកមើលមើលរុញមើលអង្គើយអត់ទេបាទមកមកធ្វើកើតយកក្រាសិតសក់ពួកខ្ញុំមកមក មកលេង នៅតែជួយច្វាមកដល់នេះ មកលេងខ្ញុំ អូឈុយមកដល់ហើយដល់ហើយដល់ហើយដល់លើកលើកឡើងកណាត់អីទៅហើយកណាត់ ។